ដើមខ្នាដើមណាទេខ្នាមកថតណាហ្នឹងខ្សែភ្លើងប៉ុណ្ណឹងណានេះខ្សែភ្លើងប៉ុណ្ណឹងចាំមើលខ្ញុំគូសឲ្យចេញចេញអត់នេះហើយចាំមើលខ្ញុំគូសមើលណាកាន់មើលឃើញច្បាស់អត់ទៅចាអត់ចាទេទៅយូរត្រូវល្អមិនតែខ្លាចបាក់ដៃបាំងខោដៃព្រឺបើយើងអត់ហ៊ានសកត់សកត់ខ្លាចវាឆក់មើលកន្ទុយម្ខាងតែនេះមើលដាក់កោមទៀតមើលព្រឺបើយើងអត់ហ៊ានសកត់ខ្លាំងដាក់អានេះមើលបានព្រឺបើយើងអត់ហ៊ានសកត់សកត់ខ្លាចវាឆក់មើលកន្ទុយម្ខាងតែនេះមើលដាក់កោមទៀតមើល
ភ្លឺបញ្ញាអធិរសកតខ្លាំងដាក់អានេះមកបានព្រឺបើយើងហ៊ានសកតសកតខ្លាចវាឆក់មើលកតុយម្ខាងតែនេះមើលដាក់ក្រុមទៀតមើលព្រឺបើយើងហ៊ានសកតខ្លាំងដាក់អានេះមើលបានព្រឺបើយើងអត់ហ៊ានសកតសកតខ្លាចវាឆក់មើលកតុយម្ខាងតែនេះមើលដាក់ក្រុមទៀតមើលព្រឺបើយើងអត់ហ៊ានសកតខ្លាំងដាក់អានេះមើលបាន